បាទសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងទាក់ទងទៅនឹងពាក្យថ្ងៃនេះគឺខ្ញុំបានលើកឡើងទាក់ទងនឹងពាក្យអំពីប្រយោគសំណួរបាទប្រយោគសំណួរតោះលើអានទាំងអស់គ្នា những câu hỏi បាទ những câu hỏi បាទ những câu hỏi ហ្នឹងមានន័យថាបណ្ដាប្រយោគសំណួរបាទមានន័យយើងចង់សួរទៅលើគេមួយយើងអាចប្រើពាក្យទាំងអស់នេះដើម្បីសួរគេបានបាទតោះឥឡូវអ្នកទាំងអស់នេះពាក្យទី1តោះតោះ cái gì បាទ cái gì បាទ cái gì ហ្នឹងមានន័យថាអ្វីបាទអ្វីមានន័យថា cái gì បាទតោះឥឡូវតទៀត ai បាទ ai ai ហ្នឹងនរណានរណាបាទនរណាមានថា ai បាទតោះតទៀត ở đâu បាទ ở đâu បាទ ở đâu នោះមានថានៅឯណាបាទឬក៏នៅណាបាទបានដូចគ្នាដែរហ្នឹងហើយបាទតោះឥឡូវតទៀត khi nào បាទ khi nào បាទ khi nào ហ្នឹងគឺពេលណាបាទ khi nào បានវេយ៉ាអូខេយ៉ាសួរអញ្ចឹងមកបាទពេលណានេះទៅផ្ទះត្រឡប់ទៅផ្ទះបាទតោះឥឡូវតទៀត tại sao បាទ tại sao បាទ tại sao ហ្នឹងមានន័យថាហេតុអ្វីបាទហេតុអ្វីយើងនឹងសួរពីហេតុផលយើងប្រើពាក្យប្រយោគសំណួរនេះបាន tại sao បាទតោះឥឡូវតទៀត tên bạn là gì បាទ tên bạn là gì បាទ tên bạn là gì ហ្នឹងមានន័យថាតើអ្នកហ្នឹងឈ្មោះអ្វីបាទចឹងយើងចង់សួរឈ្មោះគេហើយប្រើប្រយោគនេះបានបាទហ្នឹងហើយតើឥឡូវតទៀត chị là người nước nào បាទ chị là người nước nào បាទអញ្ចឹងមានន័យថាបងស្រីនឹងគាត់មកពីប្រទេសណាបាទយើងចង់សួរថាគាត់មកពីណាយើងប្រើប្រយោគនេះបានសម្រាប់សម្រាប់សួរអញ្ចឹងណាអញ្ចឹងថៃអានចំនួន2ដងឯណាយើងអាច stop វីដេអូទៅហើយអានតាមថៃទៅបាទព្រោះនេះជាវីដេអូទេហ្នឹងហើយបាទតោះឥឡូវតទៀតបាទ chị làm việc ở đâu បាទ chị làm việc ở đâu បាទអញ្ចឹងមានថាយើងចង់សួរពីកន្លែងការងាររបស់គាត់នឹងយើងអាចប្រើប្រយោគនេះបានបាទហ្នឹងហើយខ្ញុំសួរថាបងស្រីនឹងធ្វើការនៅណាបាទយើងអាចប្រើប្រយោគនេះបានដើម្បីសម្រាប់សួរអញ្ចឹងណាបាទតោះឥឡូវតទៀតបាទ bạn ăn cơm chưa បាទ bạn ăn cơm chưa បាទអញ្ចឹងមានថាបងហូបអាហារឬក៏ពិសាអាហារហើយឬនៅបាទសួរគេថាបងហូបហើយនៅអញ្ចឹងគេនឹងប្រាប់យើងហើយ ăn rồi គឺអត់ជឿ ăn អញ្ចឹងគេប្រាប់យើងអញ្ចឹងណាបាទតោះដល់តទៀតបាទ bạn đang đi đâu vậy បាទ bạn đang đi đâu vậy បាទអញ្ចឹងមានថាអ្នកហ្នឹងឬក៏កំពុងបាទទៅណាបាទកំពុងទៅណាហ្នឹងបាទ vậy ហ្នឹងគឺពាក្យស្មើនឹងទៅណាហ្នឹងអញ្ចឹងអញ្ចឹងមិនសួរគេអញ្ចឹងហ่ะបាទតោះគេនឹងប្រាប់យើងហើយ đi chơi đi chợ បាទអញ្ចឹងគេប្រាប់យើងហើយតោះតទៀតបាទ bạn đang bận không បាទ bạn đang bận không បាទអញ្ចឹងសួរប្រយោគនេះមានន័យសួរថាគាត់នឹងរវល់ទេបាទគាត់រវល់ទេយើងគេសួរគេទៅបាទរវល់ទេគេនឹងប្រាប់យើងហើយបាទតោះឥឡូវតទៀត mọi chuyện ổn chứ បាទ mọi chuyện ổn chứ បាទអញ្ចឹងមានន័យថាអ្វីគ្រប់យ៉ាងមិនអីទេឬយើងនិយាយសួរគេណាថាថាវាវាអត់អីទេយើងយើងប្រើប្រយោគនេះបានដើម្បីសម្រាប់សួរពីរឿងហេតុការណ៍អីមួយបាននៃកើតឡើងអញ្ចឹងណាបាទតោះឥឡូវតទៀត bạn muốn đi chơi không បាទ bạn muốn đi chơi không បាទអញ្ចឹងមានន័យថាបងចង់ដើរលេងទេបាទយើងសួរគេទៅបងចង់ដើរលេងទេបាទអាចប្រើប្រយោគនេះបានហ្នឹងហើយតោះលើតទៀត cái này giá bao nhiêu បាទ cái này giá bao nhiêu បាទអញ្ចឹងប្រយោគនេះមានន័យថាសួរថាមួយនេះតើតម្លៃប្រមាណបាទយើងសួរចង់ទិញរបស់គេអញ្ចឹងយើងប្រើប្រយោគនេះបានហ្នឹងហើយបាទ cái này màu gì បាទ cái này màu gì បាទអញ្ចឹងមានថាមួយនេះពណ៌អ្វីបាទពណ៌អ្វីសួរពណ៌គេណាយ៉ាប្រើប្រយោគនេះបានហ្នឹងហើយបាទតោះ có màu khác không បាទ có Màu khác không បាទអាហ្នឹងយើងចង់សួរពណ៌ផ្សេងទេញ៉ាំប្រើប្រយោគនេះបានបាទ có màu khác không គេអញ្ចឹងណាបាទតោះឥឡូវតទៀតណា có cỡ khác không បាទ có cỡ khác không បាទអញ្ចឹងមានន័យយើងចង់សួរអំពីទំហំណាបាទមានខ្សែអីខ្លះបាទមានខ្សែផ្សេងទេយើងសួរអញ្ចឹងអានេះយើងពាក្យអត់ត្រូវទេតែយើងចង់បានខ្សែផ្សេងយើងប្រើប្រយោគនេះបានហ្នឹងហើយតោះតទៀត đắt quá បាទ đắt quá បាទដូចក៏មួយទៀត đắt thế បាទ đắt thế បាទអញ្ចឹងដូចគ្នាដែរណាមានន័យថាថ្លៃណាស់បាទថ្លៃណាស់អញ្ចឹងបើសិនជាថោក rẻ quá អញ្ចឹងណាបាទតោះលើតទៀតបាទ giảm giá đi បាទ giảm giá đi បាទ giảm giá đi គឺមកបញ្ចុះតម្លៃបន្តិចទៅបាទយើងឲ្យគេចូលតម្លៃបាទតោះឥឡូវតទៀត cho tôi lấy cái này cho tôi lấy cái này បាទអញ្ចឹងមានន័យថាឲ្យខ្ញុំយកមួយនេះបាទឲ្យខ្ញុំយកមួយនេះអញ្ចឹងគេយកឲ្យយើងហើយបើយើងត្រូវតម្លៃគ្នាណាបាទតើលើតទៀតបាទ tôi cảm ơn bạn បាទ tôi cảm ơn bạn បាទអញ្ចឹងមានន័យថាខ្ញុំសូមអរគុណអ្នកបាទអរគុណបាទយើងអរគុណគេប្រើប្រយោគនេះបានហ្នឹងបាទសម្រាប់ចុងក្រោយអញ្ចឹងណាបាទតតទៀតបាទចឹងពេលយើងអរគុណហើយយើងត្រូវសូមអភ័យទោសគេទៀតដល់បែបនេះ tôi xin lỗi bạn បាទ tôi xin lỗi bạn បាទអាហ្នឹងពេលហ្នឹងពេលយើងធ្វើខុសអីមួយអញ្ចឹងណាសូមទោសគេទៅបាទយើងសូមទោសគេទៅហ្នឹងហើយអឺចំពោះនៅថ្ងៃនេះមានតែប៉ុណ្ណេះទេបាទទាក់ទងទៅនឹងប្រយោគសំណួរនៅក្នុងអត្ថបទយើងហ្នឹង។